ក្រោយផ្អល់ថាផលិតកម្មរបស់ថៃបានប្រើលបស្រដៀងជាមួយនឹងបទរបស់ជីឌីវីតពេលនេះកំពុងតែល្បីថាបងប្អូនជាទីគោរពរាប់អានលោកជីឌីវីតដែលជាតារាចម្រៀងរ៉េបដែលកំពុងតែល្បីនៅក្នុងប្រទេសកម្ពុជានៅក្នុងពេលបច្ចុប្បន្នស្រាប់តែតារាចម្រៀងរ៉េបមួយនេះកំពុងតែទទួលរងនឹងការរិះគន់មួយរយៈចុងក្រោយនេះស្របពេលដែលរុកលោកគឺទទួលរងនឹងការរិះគន់ត្រង់ចំណុចមួយចំនួនដែលលោកនឹងបានលើកឡើងអំពីករណី ដែលមានករណីចម្លងភ្លេងពីគេហើយបទចម្រៀងមិនអរិច្ចណលជាដើមរហូតមកទល់នឹងពេលបច្ចុប្បន្នអ្វីដែលកំពុងតែមានការវែកញែកជាថ្មីជាមួយនឹងបទភ្លេងនិងលបរបស់ផលិតកម្មមួយរបស់ថៃបែរជាស្រដៀងជាមួយនឹងបទចម្រៀងរបស់លោកជីឌីវីតនៅក្នុងនោះផងដែរឥឡូវនេះមានការបែងចែកនិងប្រទាំងប្រទេសគ្នាដល់ខ្លះចោទប្រកាន់ថាលោកជីឌីវីតគឺបានយកភ្លេងគេមកបង្កើត ខ្លះទៀតក៏បានលើកឡើងថាគឺថៃជាអ្នកយកភ្លេងគេបង្កើតជាដើមពាក់ព័ន្ធជាមួយនឹងបញ្ហានេះយើងមានតែរងចាំមើលទាំងអស់គ្នាតែប៉ុណ្ណោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងLikeដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតនៅក្នុងពេលបច្ចុប្បន្នស្របពេលដែលសិល្បៈខ្មែរមានការរីកចម្រើនយើងងាកមកមើលអ្នកគ្រប់គ្រងនៅក្នុងប្រទេសគឺចង់ឲ្យអ្នកផលិតបទចម្រៀង គួរតែផលិតបទអេរិចណលភ្លេងអេរិចណលកុំទៅកូពីនិងយកផកគេយកមកធ្វើការចែកចាយឬក៏ធ្វើការបង្ហាញវាជារឿងមួយដែលមិនមានការត្រឹមត្រូវនោះទេហើយនៅពេលដែលបង្ហាញទៅម្ចាស់គេឃើញវាបង្កើតទៅជារឿងសេងៗជាដើមរហូតមកទល់នឹងពេលបច្ចុប្បន្ននេះដូចជារឿងរ៉ាវរបស់លោកជីឌីវីតជាដើមកំពុងតែខ្លាចទៅជារឿងមួយដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែល ល្បីនៅពេលថ្មីៗនៅក្នុងការបង្ហោះលើផេកផ្លូវការរបស់ MyDidV បានឲ្យដឹងថាក៏ដូចជាលើកឡើងថាផលិតកម្ម High Cloud Entertainment បានចេញបទថ្មីគឺ Game គឺច្រៀងដោយតារាចម្រៀងរបស់ថៃដែលបទចម្រៀងមួយនេះគឺស្ដាប់មើលទៅស្រដៀងជាមួយនឹងបទ One Upon a Time របស់តារាចម្រៀងលោកមុនចាន់ឌីវីត ដោយសារតែបានប្រើប្រាស់លបដូចគ្នានៅក្នុងនោះផងដែរយ៉ាងណាមិញដោយមានការបញ្ចេញមតិជាច្រើននៅលើបទចម្រៀងរបស់តារាចម្រៀងរ៉េបរូបនេះខាងផលិតកម្ម High Cloud Entertainment របស់ថៃក៏បានចេញមកបកស្រាយថាពួកគេពិតជាមិនបានដឹងថាលបនោះប្រើប្រាស់នៅក្នុងបទរបស់លោកងួនចាន់ដេវីតនោះទេហើយពួកគេនឹងបានតាក់ទងទៅកាន់លោកងួនចាន់ដេវីត នឹងក្រុមការងារដើម្បីបញ្ជាក់ថាពួកគេពិតជាមិនមានចេតនាចម្លងឬក៏មិនអោយតម្លៃការងាររបស់លោកជីឌីវីតនោះឡើយដោយឡែកសម្រាប់តារាចម្រៀងលោកងួនចាន់ឌីវីតក៏មិនបានថាអីនោះទេដោយរូបលោកក៏បានយល់អំពីបញ្ហានេះព្រោះថាជារឿងអចេតនានិងជាពិសេសក្រោយមកគឺតារាចម្រៀងរូបនេះនិងលោក S Hero នឹងបានfollow គ្នាទៅវិញទៅមកនៅក្នុងIG ឲ្យលោកជីឌីវីតថែមទាំងបាន add story នឹងបង្ហាញអំពីការ support ទៅលើបទចម្រៀងមួយនោះផងដែរនេះគឺជាការបង្ហាញមួយគឺហាក់បីដូចជាមានការវែកញែកសារជាថ្មីដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង